សូមអរគុណអ្នកនាងទិព្វសារាវីសូមជម្រាបសួរលោកស្រីប្រិយមិត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយផ្ទាល់ព័ត៌មានពេលល្ងាចរបស់ PNN បាននៅរសៀលថ្ងៃដដែលនេះបន្ទាប់ពីបញ្ចប់ពិធីជួបសម្ដែងសម្ដាសួរសុខទុក្ខជាមួយនឹងពលរដ្ឋអតីតអ្នករស់នៅក្នុងតំបន់អង្គរដែលបានស្ម័គ្រចិត្តទៅរស់នៅក្នុងតំបន់រុនត្អែកនៅក្នុងជុំទី3ដែលមានប្រជាពលរដ្ឋប្រមាណជា1800គ្រួសារកាលពីព្រឹកមិញនៅវេលារសៀលនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានជួបពិភាក្សាជាបន្តទៀតជាមួយនឹងសមាជិកក្រុមប្រឹក្សាខេត្តក្រុងសុកឃុំសង្កាត់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនៅក្នុងខេត្តសៀមរាបដែលពិធីនេះត្រូវបានរៀបចំនៅក្នុងសន្តាគារសុខានៅក្នុងក្រុងសៀមរាបបាទអ្វីដែលជាចម្រិតគួរឲ្យកត់សម្គាល់អាដាមទាសិហាអភិបាលនៃគណៈអភិបាលខេត្តសៀមរាបក៏បានធ្វើរបាយការណ៍ជុំវិញវឌ្ឍនភាពនៃការរីកចម្រើនជាបន្តបន្ទាប់របស់ខេត្តក៏ដូចជាបេសកកម្មទិសដៅការងារសំខាន់ៗមួយចំនួនដែលអាជ្ញាធរខេត្តធ្វើការសហការជាមួយនឹងអាជ្ញាធរស្ថាប័នពាក់ព័ន្ធដទៃទៀតដូចជាជាមួយគណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយជាមួយនឹងបាទក្រសួងសុខាភិបាលដើម្បីជំរុញអភិវឌ្ឍនិងផ្តល់នូវសេវាសាធារណៈជូនដល់ប្រជាពលរដ្ឋសម្ដេចជោក៏ថ្លែងកោតសរសើរនៅកិច្ចខិតខំប្រឹងប្រែងជារួមរបស់មន្ត្រីអាជ្ញាធរគ្រប់លំដាប់ថ្នាក់ដែលបានបម្រើការងារជូនទៅដល់ប្រជាជននៅពេលកន្លងមកយ៉ាងណាក៏ដោយកិច្ចប្រជុំនេះមិនត្រូវបានបើកអនុញ្ញាតឲ្យអ្នកសារព័ត៌មានចូលស្ដាប់ដោយសេរីទេប៉ុន្តែយ៉ាងណាក៏ដោយមុននឹងកម្មវិធីនេះចាប់ផ្ដើមជាពិសេសការពិព្រឹកមិញនេះសម្ដេចជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានបង្ហើបឲ្យដឹងអំពីចេតនាយ៉ាងមោះមុតរបស់សម្ដេចក្នុងការកំទេចនៅឫសគល់នៃបដិវត្តបាទមនោគមវិជ្ជាដែលសម្ដេចដាស់អាងថាដឹកនាំដោយតនដិតសំរងស៊ីដែលអាចជាដើមចងសំខាន់ក្នុងការបំផ្លាញសុខសន្តិភាពរបស់កម្ពុជាកាលពីព្រឹកមិញនេះដែរសម្ដេចតេជោក៏បានប្រកាសបើកផ្លូវឲ្យអ្នកគាំទ្រអតីតគណៈបក្សប្រជាជាតិដែលនៅជាមួយនឹងលោកសំរងស៊ីកំពុងនិរទេសខ្លួនទៅក្រៅប្រទេសនឹងអាចចូលមកក្នុងប្រទេសវិញហើយសម្ដេចនឹងធ្វើការពិចារណាដើម្បីស្នើលើកលែងទោសប្រជាជនក៏ដោយសម្រាប់តនដិតសំរងស៊ីមិនមានការលើកលែងទោសនោះទេបាទនេះគឺជាព័ត៌មានបឋមដែលខ្ញុំបានទទួលតាមរយៈការបង្ហើបឲ្យដឹងពីសម្ដេចតេជោហ៊ុនសែនជាបន្តបន្ទាប់មកទៀតប្រជាជនក៏ដោយប្រហែលជាមានកិច្ចការងារសំខាន់មួយចំនួនទៀតដែលនឹងត្រូវលើកឡើងតាមរយៈប្រសាទដ៏ខ្ពស់ពោះរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីនៅក្នុងនោះគេក៏ដឹងដែរថាប្រហែលជាមានបញ្ហាប្រឈមមួយចំនួនដែលកើតឡើងពីភាពចលោះប្រហោករបស់មន្ត្រីថ្នាក់ក្រោមជាតិជាពិសេសរដ្ឋបាលខេត្តសៀមរាបនឹងក៏នឹងត្រូវបានលើកឡើងតម្រង់ទិសចង្អុលបង្ហាញពីសម្ដេចនាយករដ្ឋមន្ត្រីដែលយើងប្រាភាសាសាមញ្ញថានឹងធ្វើការដុកអែលនៅក្នុងពេលនេះតបទៅតាមទិសស្លោកដែលសម្ដេចនាយករដ្ឋមន្ត្រីបានដាក់ចេញឆ្លុះកញ្ចក់ងូតទឹកដុកអែលនឹងធ្វើការវះកាត់ជាដើមសម្ដេចជំរុញការផ្តល់សេវាសាធារណៈជូនដល់ប្រជាពលរដ្ឋកាន់តែល្អប្រសើរបន្ថែមទៀតផងដែរបាទប៉ុន្តែយ៉ាងណាក៏ដោយយើងនឹងបន្តតាមដានទស្សនានៅពេលដែលបញ្ចប់កិច្ចប្រជុំនេះអាចនឹងមានខ្លឹមសារលម្អិតពិស្ដារណាបន្តទៀតយើងនឹងបន្តជម្រាបជូនលោករស្មីជាបន្តទៀតផងដែរបាទអរគុណពីខ្ញុំបាទហ៊ូឌីណូ PNN រាយការណ៍ពីសន្តិការសុខានៅក្នុងក្រុងសៀមរាបនៃខេត្តសៀមរាប